ជំរាបសួរពុកម៉ែបងប្អូនចា៎ស្វាគមន៍អ្នកទាំងអស់គ្នាដែលបានមកកាន់ឆាណែលផាតស្រីខេអេកុកឃីងចា៎ខ្ញុំមានមុខម្ហូបមួយចង់បង្ហាញពុកម៉ែបងប្អូនពីរបៀបធ្វើឃ្លាកំពឹសចា៎ចា៎បងប្អូនឃ្លាកំពឹសរបស់យើងបងប្អូនបែបស្រុកស្រែងាយៗស្រួលធ្វើទេចា៎ តោះឥឡូវយើងមកដឹងពីរបៀបធ្វើទាំងអស់គ្នាបងប្អូនចា៎ចា៎បងប្អូននេះកំពឹសរបស់ខ្ញុំបងប្អូនយកមកពីស្រែថ្មីៗស្រស់ស្រស់ល្អមែនតើចា៎ចា៎បងប្អូនកំពឹសរបស់ខ្ញុំពឹសស្រែបងប្អូនរកខ្លួនឯងចា៎ នៅស្រែបងប្អូនចាបងប្អូនស្រែចិត្តផ្ទះបងប្អូនណាចាបងប្អូននៅធ្វើកំពឹសភ្លាពឹសលូតលូតចឹងបានឆ្ងាញ់ចាចាបងប្អូនកំពឹសខ្ញុំស្រស់ស្រស់ល្អមែនតើបងប្អូនចាកំពឹសខ្ញុំមានចំនួនកន្លះគីឡូបងប្អូនណាកំពឹសស្រែរបស់យើងល្អមែនតើចា ខ្ញុំសម្អាតស្អាតអស់ហើយល្អមានខ្លាច់មានសត្វមិនអីបងប្អូនណាចាចាឥឡូវនេះគ្រឿងផ្សំរបស់ខ្ញុំបងប្អូនណាចាចាខ្ញុំមានការ៉ុត 1សណ្ដែកគួខ្ញុំដាក់ពពាយដែរបងប្អូនណាចាពពាយចានេះជីរងបងប្អូននិងជីអណាបងប្អូនចានឹងជីរងចាចានេះប្រហុកបងប្អូនណាចា ครูชม้าខ្ញុំដាក់ចំនួន2បងប្អូនសណ្ដែកដីចានេះខ្ទឹមសខ្ទឹមក្រហមបងប្អូនណាចានេះប៊ីចេងចានេះស្ករសបងប្អូនចាចាឥឡូវខ្ញុំយកគ្រឿងផ្សំទៅធ្វើបងប្អូននៅវគ្គដំបូងខ្ញុំហាន់ครูชม้าបងប្អូនណាចា ចាបងប្អូនរបៀបធ្វើ clear កំពឹសបងប្អូនងាយងាយហើយឆ្ងាញ់ទៀតចាតាមខ្ទឹមក្រហមខ្ញុំហាន់ជាចំណិតចំណិតចឹងបងប្អូនណាស្ដាងស្ដាងចឹងមកចាខ្ទឹមសខ្ញុំហាន់ចំណិតចំណិតចឹងដែរចាហើយខ្ញុំហាន់រួចរាល់បងប្អូនខ្ទឹមសនេះបងប្អូនខ្ញុំទុកបុកខ្លះចា បុកមួយម្ទេសចាហើយខ្ញុំទុកមួយឡៃសិនហើយខ្ញុំយកម្ទេសមកហាន់បងប្អូនម្ទេសមួយនេះខ្ញុំទុកបុកចានេះខ្ញុំហាន់ជាចំណិតត្រសក់បងប្អូនណាចាម្ទេសនឹងធំដែរបងប្អូនខ្ញុំហាន់ជា3ជា4ចំណិតដែរបងប្អូនហាន់ជារបៀបចឹងមកណាបងប្អូនចង់បុកក៏បានហាន់ចឹងក៏បានដែរបងប្អូនណាតែខ្ញុំបុកខ្លះខ្ញុំហាន់លាយគ្នាចឹងខ្លះចា ខ្ញុំហាន់ជាចំណិតចំណិតចឹងមកបងប្អូនចាឥឡូវខ្ញុំយកពពាយហាន់ណាបងប្អូនចាំពពាយរបស់យើងពពាយស្រែល្អមែនតើចាខ្ញុំហាន់ជាចំណិតត្រសក់ចឹងមកបងប្អូនណាចាខ្ញុំដាក់ 4 ប្រាំពពាយទេចាចាសណ្ដែកគួបងប្អូនយើងដំឲ្យរៀងមកចឹងតិចមកចាបានវាជាងភ្លាទៅចូលជាតិគ្នាឆ្ងាញ់ចាចាបងប្អូនខ្ញុំសូមបញ្ជាក់មួយភ្លាកំពឹសនិងភ្លាសាច់គោរបៀបធ្វើច្រៀងគ្នាបងប្អូនចាយើងដាក់ប្រហុកឡៃចឹងដែរជាណាជីរងចឹងបងប្អូនណាចាការ៉ុតមានអីចឹងទៅតែខ្ញុំដាក់ជីតែ2មុខណាបងប្អូនចា ក្រោយយើងភ្លាគឺដាក់តែ2មុខហើយសារាយដីយើងកុំចោលសោះចាចាឥឡូវខ្ញុំចាប់ផ្ដើមបុកម្ទេសហើយនឹងខ្ទឹមចាដាក់ស្ករសចូលដាក់ប៊ីចេងចូលចាបងប្អូនប្រហុកនេះខ្ញុំចំហុយរៀងឆ្អិនហើយខ្ញុំគ្រាន់តែញីញុំឈុំឈុំហ្នឹងបានហើយចា បងប្អូនខ្លះគាត់ចង់ដាក់ប្រហុកក៏បានអត់ក៏បានដែរចាយើងដាក់ទឹកត្រីចំនួនទៅក៏បានដែរ
là hiện tại một cư chớ mong phá ôn này clear cái phương này hoàn là nặng hơn của thả chân ngành đá cha tâm nồng mình tên cái phương bỏ dưỡng sra lỏ mong phá ôn phương sra bỏ dưỡng mong phá ôn một mà hộp không ai dưỡng bỏ cái phương nâng chân ngành mình tên cha cha lấy dưỡng xóm cái rừng rùi rùa mong phá ôn dưỡng cái lọc châu như chân mong phá ôn á cha tâm nồng mình tên lấy nhầm đạch đây nhầm bọc khá cha nhầm bọc liê châu như khá nhầm tục đã rồi phải lưu khá cha cha nhầm bọc thì tí chá mong phá ôn cha bạch thì chẳng tới mà mình chung ngùi cha đã xin đạch đây tới mong phá ôn lắng chung ngùi cha bọc phương và dưỡng cha dưỡng đã sẽ đạch đây rồi phải lưu chẳng mà dưỡng lục làm châu như chẳng thà đã chân máu cha bông phôn một màu và một nít bạn vừa được rõ bông phôn tầm đầu mình tên cha lấy em đã chi hai vị tiệt máu cha lấy em đu đã chá nó bông phôn tầm đầu mình tên bông phôn nơi chung chi cha ngươi chẳng đại đây đại chân đầm đạm mà những bông phôn cha rồi rồi bọn phụ việc phương nghe nghe mình tên cha hay chung anh tiếp cha cha lấy nghiêm phương đu đã chán bọn phụ cha được việc phương bọc cặp phương bọn phụ nó liệt cặp phương nó nghe nghe cha lấy nghiêm phương sạch đây bị lời chẳng mất bọn phụ nó cha tìm đầu mình tên bóng phá ôn cha nhưng sống ốc hún bước mai bóng phá ôn để bán một clip video nhóm chắc bị đám là hốt đó chắc bởi sẵn cho chất clip video mới nít không phê chui chạy subscribe nên sẽ nhau được đăng mình đẹp mùi phong cha sống ốc hún.